វ៉ាឈៀមនឹងឈើក្រុមឈ្មួញកំពុងសម្រុកដឹកទៅលក់ឲ្យវៀតណាមតាមច្រកភូមិលំហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេកាលពីពេលថ្មីៗនេះមានក្រុមឈ្មួញខលខូចមួយចំនួនបាននាំគ្នាសម្រុកដឹកវ៉ាឈៀមនិងឈើយកទៅលក់ឲ្យវៀតណាមដើម្បីធ្វើអាជីវកម្មដោយបំពានច្បាប់នៅច្រករបៀងក្នុងភូមិលំឃុំប៉ោញ៉ៃស្រុកអូយ៉ាដាវខេត្តរតនគិរីការដឹកជញ្ជូនវ៉ាឈៀមនិងឈើនោះក្រុមឈ្មួញចាប់ផ្ដើមកាលពីខែសីហាឆ្នាំ2024នេះបានបំផុសប្រជាពលរដ្ឋឲ្យចូលព្រៃកាប់វ៉ាឈៀមវ៉ាតាអាននិងឈើល្អៗនៅក្នុងព្រៃតាមបណ្ដាស្រុកនានានៃខេត្តរតនគិរីដើម្បីយកទៅលក់ឲ្យពួកខ្លួនរួចគេដឹកបន្តទៅលក់ឲ្យវៀតណាមតាមច្រករបៀងភូមិលំចំណែកសមត្ថកិច្ចពាក់ព័ន្ធនៅមិនទាន់បង្ក្រាបនៅឡើយជាក់ស្ដែងកាលពីថ្ងៃទី17ខែសីហាឆ្នាំ2024នេះគេសង្កេតឃើញមានសកម្មភាពដឹកជញ្ជូនវ៉ាឈៀមនិងឈើតាមម៉ូតូជាច្រើនគ្រឿងគឺទាំងយប់ទាំងថ្ងៃទៅដោយរលូនខណៈទីនោះមានមន្ត្រីយោធានិងមន្ត្រីប៉ូលីសប៉ុស្តិ៍ប្រចាំការនៅច្រកភូមិលំ24ម៉ោងទៅហើយតែហាក់នៅមិនទាន់បានធ្វើការទប់ស្កាត់ឬបង្ក្រាបនោះទេលោកកឹមតារាមេប៉ុស្តិ៍នគរបាលប្រចាំច្រករបៀងភូមិលំមិនអាចសុំការបំភ្លឺជំវិញការអនុញ្ញាតឲ្យគេដឹកវ៉ាឈៀមនិងឈើទៅលក់ឲ្យវៀតណាមនោះទេប៉ុន្តែលោកហេងប៊ុននីអភិបាលស្រុកអូយ៉ាដាវបានប្រាប់ឲ្យដឹងតាមប្រព័ន្ធ Telegram ដោយគ្លីថាករណីដឹកវ៉ាឈៀមនិងឈើខុសច្បាប់នៅចំណុចខាងលើនោះលោកនឹងចាត់កម្លាំងអាវុធហត្ថស្រុកឲ្យចុះទៅកាន់ទីតាំងនោះលោកខុងភានាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តរតនគិរីមិនអាចសុំការបំភ្លឺករណីដូចខាងលើនោះទេគួរបញ្ជាក់ថាគេតែងតែសង្កេតឃើញថាកន្លងមកខាងជំនាញរដ្ឋបាលព្រៃឈើហាក់មិនចង់បង្ក្រាបនោះទេទោះជាសមត្ថកិច្ចផ្សេងៗបង្ក្រាបបានយកទៅប្រគល់ឲ្យហាក់នៅមិនចង់មានចំណាត់ការផងហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ